ព័ត៌មានដែលមានទស្សនៈលើកឡើងថាយុវជនយុវនារីដែលចង់ទទួលបានឱកាសការងារដ៏ល្អសម្រាប់ខ្លួននៅថ្ងៃអនាគតនោះសម្រាប់ការដែលចេះនៅមុខជំនាញតែមួយមុខគឺមិនទាន់គ្រប់គ្រាន់ឡើយទេគួរតែអាចចេះនៅភាសាបរទេសណាមួយដើម្បីរួមផ្សំផងដែរទើបទទួលបានឱកាសការងារប្រកបដោយភាពជោគជ័យជាបន្តសូមអញ្ជើញទស្សនានៅសេចក្តីរាយការណ៍របស់លោកកិនច័ន្ទពុទ្ធិយុវវ័យមួយចំនួនលើកឡើងថាបើយុវជនយុវនារីយើងចង់ទទួលបានឱកាសការងារប្រកបដោយជោគជ័យនៅថ្ងៃអនាគតការចេះតែជំនាញមួយមុខនោះគឺវាមិនទាន់គ្រប់គ្រាន់នោះនៅឡើយទេគឺត្រូវរួមផ្សំទាំងការចេះប្រើប្រាស់នៅភាសាបរទេសណាមួយផងដែរដើម្បីរួមផ្សំក្នុងការទទួលបានឱកាសការងារប្រកបដោយភាពជោគជ័យនៅថ្ងៃអនាគត Good morning, ladies and gentlemen. The 21st century is an era of change in many different places. We have witnessed the mass ដែលការលើកឡើងយ៉ាងដូចនេះពីសំណាក់យុវវ័យមួយក្រុមដែលបានចូលរួមប្រកួតប្រជែងនៅវគ្គផ្ដាច់ព្រាត់ពានរង្វាន់អ្នកនិយាយភាសាអង់គ្លេសឆ្នាំថ្នាក់ជាតិឆ្នាំ2017ដែលបានធ្វើឡើងនៅមជ្ឈមណ្ឌល CNC កាលពីពេលកន្លងទៅថ្មីៗនេះនេះខ្ញុំគិតថាភាសាវាអាចជាយានមួយសម្រាប់យុវជននៅក្នុងការស្វែងរកការងារធ្វើខ្ញុំដឹងថាយើងមានជំនាញហើយធម្មតាយើងមានធ្វើការងារយើងដឹងតែមានជំនាញប៉ុន្តែភាសាវាអាចផ្ដល់ឲ្យយើងនៅការទំនាក់ទំនងទៅអ្នកដទៃយើងមិនអាចត្រឹមតែប្រើនៅខេមរៈភាសាបានទេពីព្រោះអីជួនកាលមានជនបរទេសគាត់ត្រូវការមកវិនិយោគនៅប្រទេសកម្ពុជាគាត់ក៏ត្រូវការអ្នកដែលអាចនិយាយភាសាអង់គ្លេសបានក៏ដូចជាភាសាបរទេសដទៃទៀតបានអញ្ចឹងខ្ញុំគិតថាវាជាយានមួយយ៉ាងសំខាន់ដែរចំពោះយុវជនខ្ញុំអាចឆ្លើយថាគឺអនក្ខរកម្មបាទបើសិនជាមានតែជំនាញហើយមិនមានភាសាអង់គ្លេសទេគឺអនក្ខរកម្មដោយសារអីដោយសារបានន័យថាយើងចេះតែយើងមិនអាចប្រាប់បានហើយនឹងតាក់ទងជាមួយនឹងអ្នកពិភពខាងក្រៅបានហើយប្រទេសកម្ពុជាយើងគឺមិនមែនជាប្រទេសដែលគេហៅថាមិនចេះភាសាអង់គ្លេសហើយយើងអាចរកការងារបានដោយស្រួលទេអញ្ចឹងបើយើងប្រៀបធៀបមួយសិង្ហបុរីឬក៏ប្រទេសម៉ាឡេអីហ្នឹងគេអាចប្រើប្រាស់ភាសាគេបាននៅក្នុងការរកការងារទេប៉ុន្តែយើងគឺជាប្រទេសមួយដែលត្រូវការភាសាអង់គ្លេសអញ្ចឹងទន្ទឹមនឹងយើងចេះជំនាញផ្ទាល់ខ្លួននៅក្នុងតាមមហាវិទ្យាល័យផ្សេងៗជំនាញបច្ចេកទេសផ្សេងបូកជាមួយនឹងការរៀនគេហៅថារៀននៅក្នុងថ្នាក់ផងបូកជាមួយនឹងថែមភាសាហើយនឹងបើលើសពីភាសាអង់គ្លេសទៀតរឹតតែល្អតែភាសាអង់គ្លេសគឺជាយានមួយដែលយើងត្រូវតែយកឲ្យបានហើយនឹងក្នុងការចាប់យកអាជីពក៏ដូចជាការរកស៊ីផ្ទាល់ខ្លួនក៏យើងត្រូវការដែរពីព្រោះយើងត្រូវការទំនាក់ទំនងទៅកាន់ពិភពលោកពួកគេទាំងនោះបន្តថាចំពោះការសិក្សាភាសាបរទេសដើម្បីអាចឲ្យឆាប់បានទទួលនៅជោគជ័យនោះគឺមិនមែនមានអ្វីក្រៅពីការនិយាយនិងការអនុវត្តឲ្យបានច្រើននោះទេហើយក្នុងនោះដែរក៏ត្រូវមានចំណង់ចំណូលចិត្តផ្ទាល់ខ្លួនផងដែរក្នុងការរៀននៅភាសាបរទេសទើបការរៀនទាំងនោះឆាប់បានទទួលនៅជោគជ័យតាមពិតពិបាកដែរក្នុងការឲ្យគន្លឹះព្រោះថានេះខ្ញុំក៏នៅតែមានការខ្វះខាតនេះខ្ញុំជឿជាក់ថាអញ្ចឹងប៉ុន្តែគន្លឹះមួយយ៉ាងសំខាន់សម្រាប់ការរៀនភាសាអង់គ្លេសគឺត្រូវតែមានការអនុវត្តច្រើនជាមួយពីព្រោះថាបើសិនជាយើងរៀនបានសម្បើកសភៅមើលអង្គុយនៅផ្ទះបើកសភៅមើលអីអញ្ចឹងវាអត់មានការអភិវឌ្ឍផ្ទាល់មាត់អញ្ចឹងវាធ្វើឲ្យមានផលវិបាកនៅពេលដែលយើងនោះជួបប្រឈមមុខទៅនឹងស្ថានភាពពិតដែលយើងត្រូវនិយាយអញ្ចឹងបើសិនជាយើងទម្លាប់មានការនិយាយឆ្លងឆ្លើយជាមួយមិត្តភ័ក្តិក៏ដោយជាមួយខាងក្រុមគ្រួសារជាពិសេសនៅសាលាពិភពសាលាឥឡូវគាត់ភាគច្រើនគាត់ព្យាយាមបញ្ចូលកម្មវិធីភាសាអង់គ្លេសហ្នឹងតាំងពីថ្នាក់បឋមរហូតដល់វិទ្យាល័យរហូតដល់មហាវិទ្យាល័យអញ្ចឹងខ្ញុំគិតថាការអនុវត្តហ្នឹងគឺជាគន្លឹះមួយយ៉ាងសំខាន់សម្រាប់ការរៀនភាសាគឺអាសាមើលវាដូចជាយើងនិយាយដូចជា practice បានន័យថាអនុវត្តនៅមុខកញ្ចក់នៅអីឬក៏អានឲ្យច្រើនអញ្ចឹងហើយភាសាអង់គ្លេសរបស់យើងនឹងអភិវឌ្ឍបានខ្ពស់ជាបទពិសោធន៍តខ្លួនបានន័យថាទីមួយយើងត្រូវតែព្យាយាមហើយយើងយកការរៀនភាសាអង់គ្លេសហ្នឹងគឺជាសំខាន់បានន័យថាយើងព្យាយាមនៅក្នុងការសិក្សារៀនដោយផ្ទាល់ខ្លួនផងហើយយើងរៀនដោយសារប្រស័យតាក់ទងជាមួយនឹងពិភពខាងក្រៅបានន័យថាបើសិនយើងចង់ចេះនិយាយភាសាអង់គ្លេសលឿនយើងត្រូវតែតាក់ទងទៅពិភពខាងក្រៅតាមរយៈអ៊ីមែលឬក៏និយាយជាមួយជនបរទេសបានន័យថាជាការវឹកហាត់ដើម្បីឲ្យយើងចេះហើយបន្តមកទៀតគឺយើងត្រូវតែស្រឡាញ់ភាសាហ្នឹងបើសិនជាយើងមិនស្រឡាញ់ទេរៀនយ៉ាងណាក៏អត់ចេះដែរជាបទពិសោធន៍ផ្ទាល់ខ្លួន Greeting His Excellency, honorable judges, ladies and gentlemen, families and friends who are presented here today. បច្ចុប្បន្នសិទ្ធិសេរីភាពនៅក្នុងការរៀនក៏ដូចជាការប្រើប្រាស់នៅភាសាបរទេសនៅក្នុងប្រទេសកម្ពុជាគឺទូលំទូលាយហើយសម្រាប់ភាសាបរទេសដែលពេញនិយមប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមានដូចជាភាសាអង់គ្លេសជប៉ុនចិនជាដើមដោយនៅក្នុងនោះភាសាដែលប្រើប្រាស់ក្នុងការប្រស័យតាក់ទងគ្នាច្រើនជាងគេក្នុងប្រទេសកម្ពុជាគឺមានភាសាអង់គ្លេសជាគោលខ្ញុំកិនច័ន្ទពុទ្ធិធ្វើស្ដីរាយការណ៍ពីរាជធានីភ្នំពេញ បាទអរគុណលោកកិនច័ន្ទពុទ្ធិចំពោះសេរីរាយការណ៍អំបញ្ញមិញនេះ
យើងអំមើពីវឌ្ឍនភាពឬក៏មោទនភាពសម្រាប់យុវជនកម្ពុជានៅក្នុងពេលបច្ចុប្បន្ននេះឥឡូវនេះយើងទៅចាប់អារម្មណ៍នៅខេត្តស្ទឹងត្រែងឯនោះវិញទស្សនិកជនប្រហែលជានៅចាំឲ្យកាលពីប្រហែលរយៈកន្លងមកនេះបញ្ហាគីភ័យបានឆាបឆេះផ្សារស្ទឹងត្រែងចា៎បាទឥឡូវនេះគឺនៅជួនសែនបើបន្ទាប់ពីឆេះហើយនៅជួនសែនក៏បានប្រកាសសាងសង់ផ្សារថ្មីជូនអាជីវករហើយអ្នកដែលមានតូបនៅនឹងកន្លែង